ជាការពិតណាស់ជីវិតរបស់យើងម្នាក់ម្នាក់គ្មាននរណាម្នាក់ដែលមិនចង់បានសេចក្តីសុខទេប៉ុន្តែសេចក្តីសុខនេះមិនមែនបានមកដោយងាយងាយដោយការសុំដោយការអង្វរកពីនរណាម្នាក់ឡើយសេចក្តីសុខនេះគឺទាមទារឲ្យយើងមានចំណេះវិជ្ជាចំណេះដឹងមានសមត្ថភាពនិងលទ្ធភាពដែលអាចទទួលយកបានសេចក្តីសុខមានរួមផ្សំធំសំខាន់បំផុតគឺផ្លូវចិត្តចិត្តគិតល្អធ្វើល្អនិយាយល្អ ទទួលបាននៅសេចក្តីសុខច្រើនបំផុតក្រៅអំពីផ្នែកផ្លូវចិត្តគឺយើងត្រូវមានចំណេះដឹងមានសមត្ថភាពក្នុងការស្វែងរកទ្រព្យរក្សាទ្រព្យឲ្យបាននៅគង់វង្សហើយចេះចាយដោយមានរបៀបបើសិនជាយើងគ្មានសមត្ថភាពគ្រប់គ្រងទ្រព្យរក្សាទ្រព្យស្វែងរកទ្រព្យទេឬក៏យើងបានទ្រព្យហើយយើងមិនចេះពីរបៀបចាយក៏មិនអាចធ្វើយើងមានសេចក្តីសុខដែរទុយទៅវិញបើសិនជាយើងមានទ្រព្យ តែផ្លូវចិត្តរបស់យើងមិនមានសេចក្តីស្ងប់ក៏វាអត់មាននាំសេចក្តីសុខដែររឿងស្លាប់អ្នកណាក៏ស្លាប់ដែរទាំងខ្ញុំទាំងលោកអ្នកសត្វនៅលើលោកនេះគឺសុទ្ធតែស្លាប់ទាំងអស់គ្រាន់តែមុនហើយនឹងក្រោយតែប៉ុណ្ណោះគ្រប់គ្នាតែងខ្លាចសេចក្តីស្លាប់ប៉ុន្តែមិនអាចជៀសផុតដូច្នេះមានតែរៀនស្គាល់រៀនទទួលយកនិងត្រៀមទទួលយកសេចក្តីស្លាប់ឲ្យយើងព្រមនៅក្នុងសេចក្តីស្លាប់ សូមកុំព្យាយាមរត់គេចពីសេចក្តីស្លាប់ពីព្រោះយើងដឹងច្បាស់ថាវាជាធម្មជាតិដែលមិនអាចគេចផុតបាន